បាទសួស្តីមកដល់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាអញ្ចឹងក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញមេរៀនថ្មីមួយទៀតពាក់ព័ន្ធនឹង security ដដែលបាទនេះគឺជាអ្វីដែលខ្ញុំចង់បង្ហាញពាក់ព័ន្ធថ្ងៃមុនគឺយើងសិក្សាអំពី turn on two step verification មានថាយើងភ្ជាប់ជាមួយនឹងលេខទូរស័ព្ទជាមួយនឹង email របស់យើងដើម្បីឲ្យវាកាន់តែមានសុវត្ថិភាពខ្លាំងជាងមុនជាមួយនឹង YouTube account របស់យើងអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញពាក់ព័ន្ធនឹងកន្លែងដូរ password ក៏ដូចជាដូរ email ក៏ដូចជា recovery email តើយើងដូរកន្លែងណាក្នុង Gmail របស់យើងប៉ុន្តែមុននឹងចូលដល់កន្លែងហ្នឹងខ្ញុំសូមបញ្ជាក់បន្តិចណានេះតាមពិតអ្វីដែលគេប្រាប់គឺយើងគេប្រាប់រួចហើយពាក់ព័ន្ធនឹងការឲ្យយើងធ្វើឲ្យ security កាន់តែខ្ពស់ជាងមុនណាដូចជាការ add ឬក៏ update account recovery option ណាអ្នកនរគ្នាគេឲ្យយើង recovery ជាមួយនឹងលេខទូរស័ព្ទក៏ដូចជា email address របស់យើងអូខេតមកទៀតវាគេឲ្យ block នៅ permission មួយចំនួនដែលមិនចាំបាច់អូខេបាទតមកទៀតគេឲ្យ verify ជាមួយ two step ដែលថ្ងៃមុនយើងសិក្សារួចមកហើយពាក់ព័ន្ធនឹងការ alert លេខកូដចូលលេខទូរស័ព្ទរបស់យើងហើយមកទៀតគេឲ្យថា remove risk access to your data អញ្ចឹងគេឲ្យមានថានេះ remove account ណាដែលមិនមានថានៅក្នុង app យើងមួយចំនួនណាបើមិនចាំបាច់ទេយើង remove ចោលទៅកុំឲ្យវាជាប់នៅក្នុង system របស់យើងតមកទៀតគេឲ្យ turn on lock screen lock អញ្ចឹងទូរស័ព្ទរបស់យើងជាទូទៅយើងអាចដាក់ password ក៏ដូចជាដាក់ screen lock ដើម្បីការពារនៅករណីណាមួយដែលចៃដន្យណាឧទាហរណ៍ថាអ្នកនរជ្រូកបាត់ទូរស័ព្ទទៅអញ្ចឹងគឺនៅពេលដែលបាត់អញ្ចឹងទៅគឺគេអត់យកបានទេដោយសារមាន screen lock អញ្ចឹងចង់មិនចង់គេត្រូវ format ចោលអញ្ចឹងយើងការពារបានខ្លាំងមួយចំណុចដែរកន្លែងហ្នឹងណាបាទមួយទៀតពាក់ព័ន្ធនឹង two step ណា update software អញ្ចឹងបើសិនជាអ្នកនេះប្រើ browser ខ្លះវា out of date មានថាវា version មិនទាន់ធ្វើការ update ណា version ចាស់អញ្ចឹងវាមានហានិភ័យមួយដែលធ្វើឲ្យ hacker នឹងងាយស្រួលក្នុងការ hack អញ្ចឹងព្យាយាម update software របស់យើងពិសេសអ្នកនេះប្រើជ្រោមដូចជាប្រើ Mozilla ឬក៏ Firefox អីជាមួយហ្នឹងអូខេអញ្ចឹងយើងធ្វើការ update browser ហ្នឹងដើម្បីឲ្យមាន security អញ្ចឹងនៅពេលដែលមានការ update ទៅគឺ security របស់ browser មួយគេធ្វើការ update ក៏ដូចជាការដាក់ antivirus នៅក្នុងលើប្រព័ន្ធរបស់គេគឺខ្លាំងជាងមុនអូខេនេះគេឲ្យ recommend ថា update browser ពិសេសជាងគេគឺ update Chrome តែម្ដងដែល YouTube គេ recommend ឲ្យយើងប្រើ Chrome តមកទៀត update your operation system គេឲ្យយើង update នៅ version របស់ Android ក៏ដូចជា iOS របស់យើងហ្នឹងអូខេគេឲ្យ update ចឹងតមកទៀត update your app អញ្ចឹងករណីខ្លះគឺ app របស់យើងមានការversion ចាស់អញ្ចឹងគេឲ្យ update ដើម្បី security ដែរបន្តមកទៀត step ចុងក្រោយគឺគេឲ្យថា unique strong ណា use unique ប្រើតែម្នាក់ឯងទេហើយ strong password ទៀតអញ្ចឹងpassword ហ្នឹងអត់មានអ្នកណាស្គាល់ក្រៅពីយើងខ្លួនឯងទេអូខេហើយវាមានមួយទៀតពាក់ព័ន្ធនឹងវាមានហានិភ័យមែនតើបើសិនជាអ្នកនរប្រើ password តែមួយណាអ្នកនរនៅក្នុង website ច្រើនក៏ដូចជា email ច្រើនតែអ្នកនរតែងតែប្រើនៅ password តែមួយអាហ្នឹងគឺជាហានិភ័យមួយសម្រាប់អ្នកនរស្រួលសម្រាប់អ្នកនរក្នុងការចងចាំប៉ុន្តែវាហានិភ័យសម្រាប់អ្នកនរនៅពេលដែលគេ hack បានអញ្ចឹងយកទាំងអស់អូខេអញ្ចឹងគេឲ្យយើង manage password យើងឲ្យបានត្រឹមត្រូវអូខេ generate ឲ្យខ្លាំងមែនតើឲ្យ strong បន្តមកទៀត unique password មានថាមានតែយើងទេដែលអាចធ្វើបានក្នុង password ហ្នឹងដែលដឹងហើយព្រមពី consider using one from Chrome another one use password manage provider អូខេអត់អីទេប៉ុន្តែសំខាន់សង្ខេបមកគឺ password តែម្ដងអូខេហើយគឺយើងការពារនៅ protect ជាមួយនឹងការលួចអញ្ចឹងចាំបាច់បំផុតគឺគេឲ្យបើក two step verification ហ្នឹងដែលយើងធ្វើថ្ងៃមុនហ្នឹងពាក់ព័ន្ធនឹង security ជាមួយនឹង email និងលេខទូរស័ព្ទរបស់យើងឲ្យវា send code អាហ្នឹងគេហៅថា security verification ហើយបន្តមកទៀតពាក់ព័ន្ធនឹង remove app or browser extension you don't need អញ្ចឹងពាក់ព័ន្ធនឹង extension ខ្លះអ្នកនរ install ចូលទៅកាន់ browser បើមិនមានចាំបាច់ទេ remove ចោលទៅឬក៏បិទវាចោលឬក៏ uninstall ចោលតែម្ដងណាអ្នកនរនេះគេឲ្យ uninstall ចោលបើសិនជាមិនករណីចាំបាច់បើសិនវា program ក៏ដូចជាកម្មវិធីនឹងមិនចាំបាច់គេឲ្យ remove ចោលទៅការពារយូរទៅគេអាច hack យកបានអូខេហើយ step ទី5គឺ protection again manage content
ok ពាក់ព័ន្ធនឹងកន្លែងហ្នឹងគឺអ្នកនេះចាំណា password ឬក៏ email គឺមិនអាច email អាចឲ្យបានតែ password មិនអាចឲ្យបានទេអ្នកនេះណាតែច្រឡំថា email គេអាច hack យកបានចុះអ្នកខ្លះប្រើធ្វើអាជីវកម្មឬក៏រាប់រយរាប់ពាន់រាប់លាន email គេមិន hack យកអស់ហើយសំខាន់ជាងគេការដែលអ្នកនរប្រាប់ password ទៅគេក៏ដូចជាប្រើទៅលើកម្មវិធីមួយចំនួនដូចជា app ក៏ដូចជា browser មួយចំនួនដែលប្រើសម្រាប់ការរកលុយពិសេសជាងគេអ្នកនរតែងតែចូលចិត្តណារឿងដាក់រឿងកម្មវិធីរកលុយចូលចិត្តដាក់ password ផ្លឹបអញ្ចឹងភ្លេចខ្លួនថា password របស់យើងឬ email របស់យើងនឹងប្រើសម្រាប់រកលុយនៅលើប្រព័ន្ធ online ដូចជា Facebook ក៏ដូចជា YouTube ហើយក៏ដូចជា app មួយចំនួនដែរអញ្ចឹងករណីដែលយើងការពារអញ្ចឹងអ្នកនរព្យាយាមធ្វើអា email ហ្នឹងផ្សេងគ្នាដើម្បីការពារអូខេការពារអានេះគឺជា recommend របស់ខ្ញុំបើសិនអ្នកនរប្រើ app យើងប្រើ email ផ្សេងទៅប្រើជាមួយនឹង Facebook ប្រើ email ផ្សេងទៅហើយប្រើជាមួយនឹង YouTube ប្រើមួយផ្សេងទៅបាទនេះគឺជាអ្វីដែលខ្ញុំណែនាំជាមួយនឹងការបកប្រែខ្លះពី Google Support បាទអរគុណហើយវគ្គក្រោយខ្ញុំនឹងបង្ហាញពាក់ព័ន្ធនឹងការកែប្រែនៅក្នុង email តែម្ដងកុំភ្លេច click subscribe ក៏ដូចជាតាមដានវីដេអូបន្តបាយ